ល្មោះអញ្ចឹងខ្ញុំស៊ីអាសាអរេភាសាអំជូអូខ្ញុំទៅខ្ញុំលឹមពេលអំជូជូហ្នឹងមិនមែនពេលជូទេក្រូចឆ្មាក្រូចពោះសាត់ក្រូចថ្លុងក្រូចខ្វិចអីចឹងណាបិញប៉ោះអីទៅអូគុណបើផឹកអីយកមកពិសាក្រូចបើអងឯងច្បាច់ជីទឹកបានច្បាច់ជីទឹកទៅភាសាទៅធ្វើឲ្យស្បាយស្អាតហើយមួយទៀតដូរសម្លៀកបំពាក់ផងសម្លៀកបំពាក់ភួយមុងកទេលអីអាកន្លែងគេហ្នឹងណាដូរចេញហ្នឹងបើមិនចឹងឯងក៏ទៅនាំរលនឹងផងនាំពេលនេះបានគេបើកអើយផឹកអាឡែកស៊ីគេហៅថ្នាំអាឡែកស៊ីសម្រាប់បំបត្តិលមាស់ប៉ុន្តែផឹកអាហ្នឹងក៏វាមិនទៅជាគុណភាពហ្មងដែរសំខាន់កាលណាមានជាតិសំណើមក្នុងសាច់ហ្នឹងបានវាអត់លមាស់ជកលេងស៊ីហើយអកាហ្វេនេះចឹងដែរបះកន្លែងហ្នឹងផឹកនេះដឹងមកច្រាច់ច្រាច់ច្រាច់ខ្ញុំមិនញៀនផឹកអែមច្រើនណាអត់ញៀនផឹកយ៉ាងឡើងជាស្គរគន់អត់ញៀនហើយឆ្លាស់ថ្មីទៀតណាមកដល់នោះអានេះគន់ហើយនិយាយអូនឆ្នាំហ្នឹងអាយុប៉ុន្មានហើយលោកឆ្នាំណាគួរ84បើក5ហើយចឹងហ្នឹងនៅជីកកង់បានហើយចុះមកអីមែន83ហើយ83ហើយនៅដើររយមិញឃើញដើររយទេបងអរគុណព្រះជាម្ចាស់អាយុវែង